ហ្នឹងហើយខ្ញុំមកតាមសន្យាដែលខ្ញុំបានសន្យាមួយបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងប្រាប់ពីរបៀបបងប្អូនក្នុងការដាក់ពាក្យការងារតាមរយៈអ៊ីមែលឬក៏ផ្ញើឯកសារផ្សេងៗណាហើយក្នុងនោះដែរខ្ញុំឃើញចំនួន vote ច្រើនហើយខ្ញុំឃើញភាគរយដែលបងប្អូនយើងទៅថា vote ទៅលើ part មិនទាន់ចេះហើយកំពុងចង់ចេះវាមានច្រើនវាមានចង់តែ 80% ទៅហើយអញ្ចឹងណាអញ្ចឹងទៅខ្ញុំគិតថាខ្ញុំធ្វើវីដេអូនេះឡើងពីព្រោះខ្ញុំគិតថាពេលខ្លះវាផលលំបាកសម្រាប់បងប្អូនដែរពេលខ្លះannouncement ខ្លះការងារខ្លះគេដាក់មកគេដាក់ជា Telegram ជា telephone ឲ្យតែគេដាក់ថាចាប់អារម្មណ៍តាក់ទងតាមរយៈ email ដាក់ពាក្យតាម email ដែលគេដាក់ឲ្យខ្ញុំទៅអញ្ចឹងវាពិបាកសម្រាប់បងប្អូនណាអញ្ចឹងខ្ញុំគិតថាវីដេអូនេះមានប្រយោជន៍សម្រាប់បងប្អូនយើងដែរអត់ទាន់ចេះសម្រាប់អ្នកដែលចេះឲ្យសូម skip ទុកឬក៏អាចមើលវីដេអូនេះបន្ថែមមានចំណុចល្អក៏ទទួលយកទៅហើយមានចំណុចដែលថាខ្ញុំថាខ្វះខាតចំណុចខ្ញុំខ្វះខាត comment មកខ្ញុំកែលម្អយើងល្អទាំងអស់គ្នាហើយក្នុងនោះដែរខ្ញុំចង់និយាយបន្តិចមុននឹងឈានដល់ការ apply CV បងប្អូនក្នុងនោះដែរខ្ញុំសូមប្រកាសប្រាប់បងប្អូនថាខ្ញុំមិនមែនអ្នករើសបុគ្គលិកទេខ្ញុំអ្នកចែករំលែកឱកាសការងារសម្រាប់បងប្អូនទាំងអស់គ្នាណាហើយក្នុងនោះដែរខ្ញុំធ្លាប់ឃើញអាកប្បកិរិយារបស់បងប្អូនយើងមួយចំនួនដែលគាត់ឆាតមកខ្ញុំគិតថាវាជាចំណុចអវិជ្ជមានដែលបងប្អូនគួរតែកុំយកហើយខ្ញុំក៏អត់បង្ហាញឈ្មោះដែរគ្រាន់តែខ្ញុំសង្កេតឃើញថាបងប្អូនយើងខ្លះអត់ទាន់មានសុជីវធម៌ខ្ញុំលើកតែមួយពីរចំណុចសម្រាប់បងប្អូនទេឧទាហរណ៍ថាចេះបងប្អូនឆាតមកខ្ញុំកំពុងរវល់ការងារបងប្អូនឆាតមកសួរថាអូខ្ញុំបានចែករំលែកហើយខ្ញុំបានដាក់នៅក្នុង detail នៅក្នុងហ្នឹងថាសម្រាប់ព័ត៌មានលម្អិតឬក៏ព័ត៌មានផ្សេងៗសូមតាក់ទងទៅលេខនេះ Telegram នេះតំណតំណងនេះប៉ុន្តែបងប្អូននៅឆាតមកសួរខ្ញុំទៀតពេលខ្លះខ្ញុំរវល់ខ្ញុំអត់មានពេលមកជួយ support បងប្អូនមកតបបងប្អូនទេហើយណាមួយខ្ញុំចែករំលែកការងារឱកាសការងារទៅនេះ share នេះខ្ញុំគិតថាវាខាតពេលខ្ញុំវាចំណាយពេលខ្ញុំណាស់ទៅហើយបងប្អូនគាត់ឆាតមកគាត់អីមកសង្ឃឹមបងប្អូនយល់ពេលខ្លះខ្ញុំរវល់ការងារខ្ញុំអត់បានតបហើយក្នុងនោះដែរពេលខ្លះខ្ញុំត្នេដៃវាការងារខ្ញុំតបបងប្អូនយើងប្រហែលជាខ្ញុំសយខ្ញុំតបទៅបងប្អូនយើងខ្លះគាត់ចូលមើលហើយគាត់បានព័ត៌មានឲ្យគាត់ចង់បានហើយសូម្បីតែពាក្យអរគុណអាម៉ាត់ក៏គាត់អត់អាចនិយាយថាអរគុណបងអរគុណប្អូនអីចឹងទៅហើយមានខ្លះទៀតគាត់ឆាតមកខ្ញុំគាត់អាចនឹងច្រឡំថាខ្ញុំអ្នករើសបុគ្គលិកគាត់ផ្ញើ CV មកឲ្យខ្ញុំគាត់ដាក់ emoji ហើយមនុស្សដែលមានស្គាល់គ្នាផងហ្នឹងគាត់ដាក់ emoji មួយអីចឹងទៅហើយគាត់ផ្ញើ CV យកមកបដ ாய் លក្ខណៈថាពេលខ្លះដាក់ការងារដល់ engineer ដល់អីវិស្វករវិអីឲ្យបងប្អូនអត់និយាយអត់មានក្បាលអត់មានកន្ទុយមិនដឹងថាផ្ញើឯកសារហ្នឹងឲ្យអ្នកណាហើយចង់ន័យថាម៉េចពេលខ្លះអាហ្នឹងវាជាចំណុចអវិជ្ជមានរបស់យើងពេលដែលយើងផ្ញើ CV របស់យើងទៅខាង HR ខាងអីចឹងដល់ពេលចឹងទៅវាអាចបង្ហាញអាកប្បកិរិយារបស់យើងសុជីវធម៌របស់យើងវាខ្សោយបាត់ទៅហើយអញ្ចឹងបងប្អូនគិតពិចារណាឲ្យនឹងឡើងវិញណាព្រោះអីយើងជាបេក្ខជនដែលទៅរកការងារគេធ្វើយើងមិនមែនជាបុគ្គលដែលមានអំណាចផ្ដល់ផលប្រយោជន៍ឲ្យគេទេអញ្ចឹងយើងកុំធ្ងន់ពាក្យធ្ងន់សម្ដីសួស្ដីបងជំរាបសួរបងអីចេះចុះទៅហើយខ្ញុំឃើញការងារនេះចេះចុះខ្ញុំអាចសុំតាក់ទងជាមួយនឹងjob description ព័ត៌មានលម្អិតការងារនឹងបន្ថែមបានទៀតទេបងអីចេះចុះទៅគុំឆាតទៅគេឆាតទៅរកការងារពីគេហើយយើងបញ្ចេញអាកប្បកិរិយាមួយពាក្យសម្ដីមួយធ្វើដូចយើងនឹងជា boss ជាអ្នកដឹកនាំធំមួយជាមេរបស់គេអញ្ចឹងយើងកុំប្រើអាកប្បកិរិយារបស់ហ្នឹងខ្ញុំឃើញការងារខ្ញុំធ្លាប់ធ្វើការមួយគេថ្នាក់លើជនជាតិអីគេធំអាកប្បកិរិយាគេទោះបីជា level គេធំប៉ុន្តែការនិយាយស្ដីរបស់គេឡើងស្រួលឡើងសុភាពឡើងមានសុជីវធម៌ហ្មងហើយនិយាយនេះមិនមែនថារ៉ាស់ទាំងអស់ទេគឺបងប្អូនយើងមួយចំនួនតូចមួយចំនួនធំគាត់ឆាតមកខ្ញុំពេលដែលខ្ញុំតបពេលគាត់អីទៅគាត់ចេះអរគុណគាត់មានពាក្យគួរសមពេលដែលគាត់ទទួលបានព័ត៌មានពីខ្ញុំវិញហើយអញ្ចឹងមានន័យថាយើងគិតឡើងហ្នឹងយើងពិចារណានឹងទាំងអស់គ្នាណាកុំឲ្យមានចំណុចអវិជ្ជមានពេលខ្លះវា fail តាំងពីយើងតំណងទៅខាង HR ដំបូងហើយព្រោះឯការនិយាយស្ដីរបស់យើងវាអត់មានសុជីវធម៌មិនខ្ញុំអត់មានជំនាញខាង HR ទេប៉ុន្តែខ្ញុំអាចគិតខ្ញុំអាចយល់អារម្មណ៍ថាមិនក៏ឆាតមកខ្ញុំអត់ទាន់ចូលការធ្វើការងារហង
រឹកពីប៉ុណ្ណឹងឯងចុះមកចូលការងារនឹងទៀតមិនទៅវាអាចគេអាច estimate គេអាចស្មានយើងតាក់ច្រឹកយើងមុនយើងចូលធ្វើការបានណាហើយហ្នឹងហើយក្នុងនេះដែរទុកជាកម្លាំងចិត្តសូមបងប្អូនចូលទៅចុច subscribe channel មួយនេះផងខ្ញុំអាយ៉ានេះខ្ញុំអត់សូវមានពេលទៅដែរអញ្ចឹងខ្ញុំចង់ឲ្យបងប្អូន support ខ្ញុំបដាទៅដើម្បីឲ្យមាន subscriber ច្រើនណាដើម្បីជាកម្លាំងចិត្តដល់ខ្ញុំហើយក្នុងនោះដែរខ្ញុំមាន channel 4ក្នុងនេះបងប្អូនអាចចូលបានតាមរយៈ QR code នេះបាទនេះ APP Material អានេះ channel ការងារអានេះសម្រាប់រកការងាររកកម្លាំងក្នុងរយៈពេលខ្លីអញ្ចឹងជួយ support manpower អញ្ចឹងទៅហើយសម្រាប់អានេះគឺ engineering knowledge ដែលខ្ញុំបានចែកតម្លៃឯកសារមួយចំនួនដែលបងប្អូនអាចចូលទៅមួយក្នុងនោះបានហើយកុំភ្លេចណាបងប្អូន subscribe channel នេះផងដែលមានឈ្មោះថាជឿនតាមម្ដងជា channel របស់ខ្ញុំផ្ទាល់បាទផ្ទាល់ហើយក្នុងនោះដែរខ្ញុំបាន draft ជាអត្ថបទជា paragraph មួយដើម្បីយើងទៅ share email ហើយក្នុងនោះដែរអត់ឲ្យខាត់ពេលយូរតោះមកមើលក្នុងនេះខ្ញុំបានសរសេរនៅលើ Google Translate បងដើម្បីឲ្យបងប្អូនអ្នកដែលអាចមើលអង់គ្លេសទៅគាត់មើលអង់គ្លេសអ្នកដែលអាចថាអត់សូវអង់គ្លេសហ្មងអីចឹងទៅគាត់អាចមើលជាភាសាខ្មែរណាអញ្ចឹងក្នុងនោះដែរយើងមានរួមការសរសេរ email នេះខ្ញុំមិនបានបងប្អូនកុំយល់ច្រឡំអានេះខ្ញុំមិនបានប្រាប់ថាអូអានេះឥតខ្ចោះអានេះ perfect អានេះ professional អីទេប៉ុន្តែអានេះជា experience របស់ខ្ញុំជាបទពិសោធន៍របស់ខ្ញុំជាចំណេះដឹងរបស់ខ្ញុំក្នុងការសរសេរទៅហើយក៏ខ្ញុំធ្លាប់ទទួលបានការសរសើរពីខាងបង HR ដែរនៅក្រុមហ៊ុនដែលខ្ញុំធ្លាប់តំណងទៅអីចឹងហើយមានអ្នកធ្វើការមួយខ្ញុំក៏ខ្ញុំធ្លាប់ឲ្យ format ឲ្យគាត់សរសេរដែរហើយក៏ទទួលបានការសរសើរពី HR ថាអូសរសេរមានរបៀបអីចឹងចោះទៅហើយក្នុងនោះដែរក្នុងនេះបងប្អូនអាចមើលប៉ុណ្ណេះហើយបើបងប្អូនគិតថានៃក្នុងនេះអត់ទាន់គ្រប់គ្រាន់បងប្អូនអាចយកទៅបន្ថែមបន្ថយអីទៀតទៅណាតាមចំណេះជំនាញបងប្អូនឬក៏ថាអានេះខ្ញុំសរសេរជា sample របស់ខ្ញុំអីចឹងទៅក្នុងការងារ MAP ទៅបងប្អូនអាចកតិចសំណង់ structure អី decor អីអាហ្នឹង apply តាមហ្នឹងសរសេរកែកុនអីតាមហ្នឹងទៅណាហើយក្នុងនោះដែរដូចខ្ញុំនិយាយចឹងខ្ញុំសរសេរដាក់នៅក្នុង Google Translate មកដើម្បីឲ្យបងប្អូនអាចបានមើលទាំងពីរផាតទាំងអង់គ្លេសទាំងភាសាខ្មែរហើយក្នុងនោះដែរនេះកន្លែង subject ចឹងកន្លែងនេះខ្ញុំ recommend ថាឲ្យបងប្អូនសរសេរបែបនេះគឺជា application សម្រាប់បុកចំណាក់បុកតំណែងឲ្យគេណាឧទាហរណ៍ថាឥឡូវខ្ញុំដាក់ MEP engineer ចឹងទៅឬក៏បងប្អូន apply សម្រាប់ civil បងដាក់ civil engineer អីចឹងទៅឬក៏team leader អីចឹងទៅបងប្អូនដាក់ team leader អីតាមហ្នឹងទៅអញ្ចឹងណាខ្ញុំមិនថានេះបងប្អូនអាចកែបានអូខេអញ្ចឹងខ្ញុំអត់កែទេខ្ញុំដាក់ MEP engineer ណាអញ្ចឹង MEP engineer person ខ្ញុំដាក់បែបហ្នឹងហើយបន្ទាប់មកទៀតអានេះបងប្អូនអាចដាក់ Dear hiring manager ក៏បានឬក៏ដាក់ថា Dear recruitment team ក៏បានអីអញ្ចឹងទៅប៉ុន្តែមិនមែនសរសេរពីរអញ្ចឹងណាសរសេរតែមួយអាហ្នឹងឧទាហរណ៍ថាពេលដែលយើងអត់ស្គាល់ឈ្មោះក្រុមហ៊ុនហ្នឹងពេលដែលកន្លែងនេះបងប្អូនវាជាចំណុចល្អមួយដែរបងប្អូនកន្លែងនេះបើសិនជាឧទាហរណ៍ថាយើងឧទាហរណ៍ដាក់ទៅក្រុមហ៊ុន A ហ្នឹងប៉ុន្តែក្រុមហ៊ុន A ហ្នឹងគេដាក់ជាឈ្មោះរបស់ក្រុមហ៊ុនគេគេដាក់ថា ainternational.com@gmail.com.kh អីចឹងទៅអញ្ចឹងបងប្អូនអត់ដឹងថាអ្នកកាន់ email ហ្នឹងឈ្មោះអីគេទេអញ្ចឹងបងប្អូនអាចដាក់បែបនេះបានណាលក្ខណៈថាយើងដែលថាជាការគោរពទៅខាងអ្នកជ្រើសរើសបុគ្គលិកទៅគោរពទៅខាងអ្នកជ្រើសរើសបុគ្គលិកផ្នែក department ហើយ department ហើយបន្ទាប់មកទៀតយើងអាចbriefing information ណាថាព័ត៌មានលម្អិតបន្តិចបន្តួចនៃខ្លួនយើងឧទាហរណ៍ថាឥឡូវនេះឥឡូវខ្ញុំសរសេរព័ត៌មានលម្អិតនេះថាចេះខ្ញុំអានេះគ្រាន់តែជាប្រយោគមួយដែលយើងរាក់ទាក់អីចឹងថាហើយឃើញអ្នកសុខសប្បាយអីចឹងចុះទៅហើយបន្ទាប់មកយើងប្រាប់គេមកថាខ្ញុំសរសេរសារនេះដើម្បី apply លើមុខតំណែង MEP engineer ទៅក្នុងក្រុមហ៊ុនរបស់អ្នកហើយជាមួយនឹងបទពិសោធន៍ប្រហែល7ឆ្នាំរបស់ខ្ញុំទៅលើ MEP system ជាមួយនឹង project coordination ហើយចង់និយាយថាយើងកាន់ការងារទាំងពីរកាន់ការងារទាំង site ទាំង office work អីចឹងទៅណាតាមដែលយើងសរសេរដូចខ្ញុំបាននិយាយត្រែអញ្ចឹងថាហ្នឹងបើសិនជាយកទៅបងប្អូនគិតថាខ្វះខាតអីចឹងបងប្អូនអាច
យកទៅបន្ថែមបន្ថយអីទៅតាមនឹងបងប្អូនអានេះឧទាហរណ៍ថាអានេះខ្ញុំនិយាយមកខ្មែរយើងវិញប្រធានតែងសេចក្តីរបស់យើងវាមានដើមចាប់ដើមតួសេចក្តីនិងបញ្ចប់សេចក្តីមែនអត់អញ្ចឹងក្នុងហ្នឹងយើងអាចសរសេរបែបហ្នឹងណាយើងអាចប្រាប់គេពីបទពិសោធន៍7ឆ្នាំរបស់យើងនឹងយើងចេះអីគេខ្លះនៅក្នុងបទពិសោធន៍7ឆ្នាំរបស់យើងកាន់ការងារសាយការងារ office ហ្នឹងយើងអាចធ្វើអីគេបានខ្លះដែលលំអិតខ្លីៗប្រាប់គេណាអានេះឃើញជាមួយនឹងបទពិសោធន៍របស់ខ្ញុំហ្នឹងខ្ញុំអាចcoordinate ជាមួយ consultant main contractor sub contractor supplier ជាមួយ one អីចឹងទៅហើយជាមួយនឹងការគ្រប់គ្រងការងារ MVP drawing ការ submit ផ្សេងជាមួយនឹងសកម្មភាពផ្សាយហើយខ្ញុំជឿថាសមត្ថភាពរបស់ខ្ញុំហ្នឹងអាចsupport project អាចជួយធ្វើឲ្យ project ហ្នឹងដំណើរការហើយដំណោះស្រាយជាមួយ technical ផ្សេងដោយមានប្រសិទ្ធភាពណាហើយបន្តមកទៀតចុងក្រោយខ្ញុំអត់មាននិយាយទេខ្ញុំគាត់ថាបងអាច please find my CV attached for your review ចឹងទៅណាជួយមើលប្រវត្តិរបស់ខ្ញុំអីចឹងទៅហើយខ្ញុំពិតជាមានសេចក្តីរីករាយបើសិនជាខ្ញុំមានឱកាសបង្ហាញពីសមត្ថភាពរបស់ខ្ញុំទៅឲ្យអ្នកអីចឹងទៀតទៅថាអំពីសមត្ថភាពបន្ថែមរបស់យើងនេះទៅឲ្យខាង HR ខាងអីអញ្ចឹងហើយមកទៀតយើងនិយាយមក clear ទៀតអីអញ្ចឹងជាពាក្យអរគុណចុងក្រោយអីអញ្ចឹងទៅ thank you for your time អរគុណសម្រាប់ពេលរបស់អ្នកហើយពិចារណារបស់អ្នកការពិចារណារបស់អ្នកហើយកន្លែងនេះជា clear ចុងក្រោយដែលជាទូទៅយើងប្រើលក្ខណៈថាដោយក្តីគោរព sincerely អីអញ្ចឹងទៅហើយអានេះពីណាជឿនដល់ម្ដងតែនេះយើងអាចសរសេរបែបនេះក៏បានដែរឧទាហរណ៍ថាឥឡូវឈ្មោះពេញខ្ញុំជឿនដល់ម្ដងហើយយើងអាចបើកវងខ្យល់មកយើងអាចដាក់ថា Mr ចុងក្រោយក៏បានដែរអញ្ចឹងវាមានទម្រង់ផ្សេងអញ្ចឹងយើងអាចដាក់ថា Mr យើងអាចដាក់ចឹងទៅមានន័យថាជឿនដល់ម្ដងនេះគឺជាមនុស្សប្រុសមែនមិនស្រីទេអញ្ចឹងអានេះតែខ្ញុំធ្លាប់សរសេរបែបនេះ Mr ដូចខ្ញុំសរសេរមិញ Mr ឧត្តមអីចឹងទៅ Mr ជឿនដល់ម្ដងអីចឹងទៅណាអានេះតាមបងប្អូនបងប្អូនគិតថាមួយណា better បងប្អូនធ្វើតាមហ្នឹងទៅហើយអានេះកន្លែងនេះ phone number ខ្ញុំធ្លាប់ឃើញគ្នាយើងគាត់សរសេរគាត់ដាក់បែបនេះអាយយ sorry គាត់ដាក់បែបនេះគាត់ដាក់090តាមដាក់តាមលេខទូរស័ព្ទបងប្អូនប៉ុន្តែអាហ្នឹងប្រហែលជាគាត់ research មកគេឃើញគេណែនាំអីចឹងខ្ញុំឃើញបងប្អូនដាក់អញ្ចឹង phone number ស្រាប់តែបងប្អូនយកឲ្យ phone number បងប្អូនដាក់លេខបងប្អូនកុំដាក់បែបហ្នឹងទេយើងសេឲ្យរាយកុំបាច់មានគ្នាមានវងកញ្ចក់អីណាអានោះគ្រាន់តែគេបើកវងកញ្ចក់មានន័យថាកន្លែងហ្នឹងឲ្យសរសេរលេខទូរស័ព្ទរបស់យើងខ្ញុំឃើញប្រហែលជាបងប្អូនយើងគាត់យកលំនាំពីណាអីចឹងដល់ពេលឃើញខាងក្រោមចឹងទៅបងប្អូនដាក់បែបហ្នឹងដាក់ឥឡូវ096 1789 010អីចឹងទៅណាបងប្អូនដាក់ចឹងបាយដាក់ចឹងណាយើងដាក់ចឹងទៅហើយបើសិនជាលេខនឹងប្រើ Telegram ដែរយើងអាចដាក់វងកញ្ចក់តិចទៅយើងដាក់ថា Telegram ដែរមកបើសិនជាការងារក្រុមហ៊ុនខ្លះគេមានប្រើ WhatsApp ទៀតអញ្ចឹងយើងអាចដាក់អាតង់ទៀតទៅយើងដាក់ថាលេខទូរស័ព្ទហ្នឹងអាចវាមានតំណែងទៅលើ Telegram WhatsApp ដើម្បីងាយស្រួលដើម្បីឲ្យខាង HR គាត់ឆែកមើលទៅថាយើងបេក្ខជនរបស់យើងម្នាក់នេះយើងអាចតាក់ទងគាត់បានតាម Telegram WhatsApp អីចឹងទៅហើយបន្ទាប់មកនេះ email អានេះដែលខ្ញុំនិយាយថាបងប្អូនថាមុននឹងចេះផ្ញើ email បងប្អូនត្រូវតែមាន email account ខ្លួនឯងហើយនេះដែរខ្ញុំនឹងយក account email របស់ engineering work សូទៅបងប្អូនបង្ហាញទៅបងប្អូនទៅមកអញ្ចឹងសម្រាប់នេះដែរបើសិនជាបងប្អូនត្រូវការបងប្អូន react នៅលើវីដេអូហ្នឹងឲ្យបានច្រើនមកខ្ញុំនឹងតម្លាក់ script នេះឲ្យបងប្អូនតម្លាក់ជា text នេះឲ្យបងប្អូនណាហើយដូចជាអស់ហើយខ្ញុំរំលឹកឲ្យវិញថាការសរសេរនេះខ្ញុំមិនបានអួតអាងថាការសរសេរនេះជាល្អ the best one professional one អីទេគ្រាន់តែជាការចែករំលែករបស់ខ្ញុំតាមការយល់ដឹងរបស់ខ្ញុំចំណេះដឹងរបស់ខ្ញុំគឺខ្ញុំចែករំលែកឲ្យបងប្អូនហើយបើសិនជាខ្វះខាតអីបងប្អូនអាចទៅថែមថយពាក្យអីខ្លួនឯងគិតថាមួយណា better select មួយហ្នឹងទៅណាហើយមួយទៀតខ្ញុំធ្វើវីដេអូនេះនៅលើ computer របស់ខ្ញុំហើយអញ្ចឹងសូមបងប្អូនអាចធ្វើការងារខ្ញុំគិតថា computer វាស្រួលជាងទូរស័ព្ទវាអាចនៅ select file select អីវាអាចញ៉ៃពិបាកដោយសារខ្ញុំធ្លាប់ប្រើទូរស័ព្ទផ្ញើ mail ប៉ុន្តែពេលខ្លះវាទៅ select file វា
sell ទៅ duplicate អីចឹងទៅដើម្បីចឹងទៅវាអាច sell file ឡើង2 3ទៅចឹងទៅវាអត់ចំអា latest ដែលយើង update ហើយយើងក៏មិនបានទៅពិនិត្យឲ្យអស់យើងគិតថា file ដូចគ្នាយើង select ខុសចឹងខ្ញុំ recommend បងប្អូនប្រើ computer សម្រាប់ apply email ហើយក្នុងនោះបន្ទាប់ពីយើង set script ចឹងហើយនេះខ្ញុំនឹងឲ្យបងប្អូនមើលចាំតិចខ្ញុំនឹងឲ្យបងប្អូនមើលណាខ្ញុំខ្លាចបងប្អូនយកអានេះទៅដាក់ទៅវាអត់ត្រូវព្រោះអីវាមានមួយចំណុចពីរចំណុចនៅខាងលើឧទាហរណ៍ថានេះឥឡូវខ្ញុំចេញមកខ្ញុំចូលមក browser ខ្ញុំចេញបែបហ្នឹងឥឡូវឧទាហរណ៍ថាយើងចង់រក email ប៉ុន្តែតាមពិតទៅនេះនៅលើ browser នៅលើ Google វាមានកន្លែងនេះស្រាប់ហើយយើងចុចអានេះវាចូល email ស្រាប់ហើយប៉ុន្តែបើសិនជាបងប្អូនថាអត់មានអីហ្នឹងទេបងប្អូនអាចវាយពាក្យ Gmail ចឹងទៅហើយបងប្អូនអានេះជា Gmail ដែលខ្ញុំនិយាយដែលបងប្អូនបង្កើតហើយឥឡូវខ្ញុំចុចថយមកវិញនេះឥឡូវខ្ញុំអត់ចាំបាច់វាយពាក្យ Gmail ទេខ្ញុំចុច Gmail នេះហ្មងក្នុង Gmail នេះបងប្អូនអ្នកឃើញបារវាខាងឆ្វេងនេះវាមាន tool ច្រើនវាមានកន្លែង send វាមានកន្លែង inbox វាមានកន្លែង trust purchase អីចឹងទៅប៉ុន្តែខ្ញុំ recommend ឲ្យបងប្អូនចុចពីកន្លែងបើសិនជាបងប្អូននេះបងប្អូនអាចចុចកន្លែង send ដោយសារ email នេះខ្ញុំអត់អាច send ទៅណាគេទេអញ្ចឹងវាអត់មានទេអញ្ចឹងបងប្អូនអាចចុចពាក្យថា send now ក៏បានឬក៏បងប្អូនអាចចុចពាក្យនេះ compose ចាហ្នឹងក៏បានដែរណាហើយ compose នេះដូចដែលខ្ញុំបាននិយាយអញ្ចឹងខ្ញុំខ្លាចបងប្អូនច្រឡំយកពីនេះមកច្រឡំអញ្ចឹងមានន័យថានេះអាកន្លែង recipient នេះអានេះបងប្អូនអាចដាក់ application for ខ្ញុំមិនមែនឲ្យបងប្អូន copy subject មកទាំងអស់ណាអាហ្នឹងដាក់បែបហ្នឹង application for sorry អានេះសម្រាប់ email ដែលទៅនេះទេទៅដែលយើងផ្ញើទេឥឡូវខ្ញុំសុំត្រឡប់វិញមិញកំហុសបន្តិចអាកន្លែង subject នេះ subject មានន័យថាគឺជាប្រធានបទមួយដែលយើងផ្ញើ email ទៅគេកម្មវត្ថុរបស់យើងផ្ញើគេដើម្បីអីអញ្ចឹងមានន័យថាបេក្ខជនឬក៏ application for MVP engineering position ហើយសម្រាប់អានេះគឺជា email ណាបងប្អូនឧទាហរណ៍ថាចេះឧទាហរណ៍ថាឥឡូវខ្ញុំមើលការងារខាងលើវិញមើលការងារខាងលើឧទាហរណ៍ថាមានការងារខ្លះគេដាក់ email នេះឧទាហរណ៍ថាឥឡូវឧទាហរណ៍នេះមួយចុះគេដាក់ថា email construction copy email ហ្នឹងមកអាកន្លែងហ្នឹងគឺជា email ដែលបងប្អូនត្រូវផ្ញើទៅណាអាហ្នឹងគឺជា email ដែលបងប្អូនផ្ញើទៅអានេះខ្ញុំ copy paste ទេបងប្អូនខ្ញុំឆ្ងល់ថាមិនបាន reload ចឹងអាហ្នឹងខ្ញុំ copy paste យកមកដាក់ហើយបន្ទាប់មកនេះអាកន្លែងនេះគឺជាខ្លឹមសារអត្ថបទដែលយើងទៅសេណាខ្លឹមសារអត្ថបទដែលយើងទៅសេនេះខ្ញុំដាក់ speed ម៉ៅលឿនពេកនេះមកយើងផាសប៉បទៀតមកឃើញអត់យើងទៅសេយើងមានដក clear យើងមានតួមានដើមមានផ្ដើមមានតួមានបញ្ចប់អីចឹងអត់ត្រូវមកណាអញ្ចឹងរួចរាល់ហើយនៅតែបារនៅខាងក្រោមនេះទៀតបារនៅខាងក្រោមនេះខ្ញុំសុំដក email នេះចេញវិញព្រោះខ្ញុំចំច្រឡំចុចទៅចំ email របស់ការងារគេកុំឲ្យរំខានគេណាអានេះបែបហ្នឹងហើយខ្ញុំត្រពាក្យនេះបងប្អូនឃើញទេattach file ណាattach file អញ្ចឹងបងប្អូនផ្សេងទៀតកុំបាច់ខ្វល់ទេការងារបងប្អូនទៅខ្វល់នេះផ្ញើ email ឲ្យគេហ្នឹង CV បងប្អូនចុច attach file ដោយសារខ្ញុំបានរៀបចំជា format មួយហើយខ្ញុំទៅរកអូក្នុងនេះខ្ញុំចង់បង្ហាញបងប្អូនតិចដែរខ្ញុំឃើញបងប្អូនយើងខ្លះគាត់ដាក់ឈ្មោះ CV ដូចជាពិបាកមានន័យថាពិបាកទាំងអ្នកមើលពិបាកទាំងការស្វែងរកទៀតអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនប្រើប្រាស់ CV បែបហ្នឹងមកណាឈ្មោះ CV មានន័យថាឈ្មោះរបស់យើង position ហើយបន្ទាប់មក cover letter ឬក៏ CV ខាងក្រោយអញ្ចឹងមកដើម្បីឲ្យខាងពីរួមបងប្អូនធ្លាប់រៀបចំ file នៅលើ computer បងប្អូនច្រើនបងប្អូននឹងយល់ថាពេលដែលយើងចង់ទៅរក file នឹងមួយនៅលើ computer របស់យើងវាងាយស្រួលបែបម៉េចអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនប្រើ file នៅលើ cover របស់បងប្អូនគឺបែបហ្នឹងមកណាអញ្ចឹងមកខ្ញុំចុចលើបែបហ្នឹងខ្ញុំចុចលើបែបហ្នឹងខ្ញុំចុច open មកចាំ file ហ្នឹង load ពេញមកមានន័យថាពេញហើយអូខេអញ្ចឹងគឺអ្វីដែលខ្ញុំរៀបរាប់ខ្ញុំគិតថាលម្អិតហើយគឺលម្អិតមែនតែនហើយបងប្អូននឹងប្រើប្រាស់បានហើយអញ្ចឹងខ្ញុំដូចជាអត់មានអីបន្ថែមទៀតទេហើយខ្ញុំមិញនោះដោយសារខ្ញុំអត់ដាក់ email ខ្ញុំខ្លាចខ្ញុំចុចច្រឡំវាចុចច្រឡំទៅវារំខានការងារខាង HR គេអញ្ចឹងអស់ហើយបន្ទាប់ពីអានេះបងប្អូនដាក់ email គេទៅហើយចុច send ទៅគឺការងារយើងគឺបានបញ្ចប់ហើយខ្ញុំក៏មានប៉ុណ្្នឹងដែរខ្ញុំអត់មានអីទៀតទេហើយបើសិនជាចូលចិត្តវីដេអូរបស់ខ្ញុំការចែករំលែករបស់ខ្ញុំសូមកុំភ្លេចចុច subscribe channel YouTube មួយផង
អូខេហើយឡើង4000 subscriber នៅក្នុងខែហ្នឹងមកដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើទៀតបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ